អូក្មួយមីងជម្រាបសួរចាស្វាយព្រះមកអង្គុយមកក្មួយបាទមីងអរគុណមីងយ៉ាងម៉េចហើយមីងឬស្រីអែមប្រាប់ថាក្មួយទៅរៀនបន្តនៅភ្នំពេញហ៎បាទមីងពិតមែនហើយខំប្រឹងរៀនទៅណាអាមីងចុះអែមទៅណាហើយអែមគេទៅផ្សារយកបន្លែទៅលក់ហើយនិយាយដល់រឿងកូនអែមណាមីងអាណិតវាណាព្រោះតែមិនបានរៀនសូត្ររោគការងារអីធ្វើធំដុំក៏មិនកើតហើយមីងគិតឲ្យវាទៅធ្វើការនៅរោងចក្រកាត់ដេរនឹងគេហើយណាអូនោះមកដល់ល្មមបងរ៉ាន់មកដល់យូរហើយហ៎បានយូរហើយចាំម៉ែពិសាបាយហើយណាម៉ែអារួចហើយបន្លែលក់អស់ហើយឯកូនចាស់លក់អស់ហើយម៉ែអាក្មួយរុនគេមកលេងបងតាប់ខ្ញុំពេញថ្ងៃណាដែរប្រហែលជា3ថ្ងៃទៀតឯងបងមិនចង់ឲ្យអូនទៅធ្វើការនៅរោងចក្រកាត់ដេរសោះគ្មានអ្នកណាចង់ឡើយបងតែបើអូនមិនរកការងារធ្វើអូនគ្មានអនាគតទេឯងពេលដែលបងរៀនចប់យើងនឹងសាងជីវិតថ្មីជាមួយគ្នាអូសូមឲ្យពាក្យនេះថាត់នៅក្នុងដួងចិត្តបងរហូតI'm not afraid to die.
ៀន